កាដៃបាយកោបាយមុខចាំមួយទៀតចាំមួយទៀតកូនចាំមួយទៀតបានបាយជួយចូលហើយហៅហៅនេះអោទីកាយចង់បាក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 ់មកលើវាយមួយនេះនេះនេះដូចពួកអញមកយកមួយទៀតណែហេកុំជន់មកកូនតោះតោះវិញណាតែយប់ហើយយប់ហើយមកកូនដើរអង្គវត្តនឹងហើយហ្អងតើលើតិចទៀតអីចឹងតើលើទៀតអីចឹងមកឲ្យទៅថតមួយតោអ